សម្រាប់រោគខ ճ លមួយរបៀបមួយប្រភេទទៀតគឺយើងប្រើផ្លែភ្នៅខ្ចីផ្លែស្រមោឈើអែមវัวបដូលពេជ្រដើមអងរ៉ែដៃរឹសត្បាល់ដៃដើមរឹសត្បាល់ដៃសំបកទុនលាមើមផ្ចិតតមูลភ្លើងទាំងអស់ហ្នឹងយកមកហាលឲ្យស្ងួតហើយយកទៅស្ងោរហូបឬក៏ត្រាំស្រាតែបងប្អូនណាដែលក៏មានបញ្ហាថ្លើមតិចតឹករឹងថ្លើមហារីថ្លើមគឺយើងអាចប្រើត្រាំស្រាទេយើងប្រើតែស្ងោរនឹងសូមមកជ្រាបខាងនេះ ហើយទីនេះផងដែរគឺជាទីសការៈបូជាគឺជាទីអសនៈដែលរៀបនៅលើភ្នំតែទីនេះមិនមែនมันមានជាវត្តទេតែជាអាស្រមសូមឲ្យជ្រាបកន្លែងនេះ